្លូវព្រះពុទ្ធសាសនា3លើកកម្ពស់សីលធម៌ចរិយាធម៌និងសុជីវធម៌ផ្អែកលើមាគ៌ារបស់ព្រះពុទ្ធបរមគ្រូ4រួមគ្នាថែរក្សាព្រះបរិយត្តិធម៌ដែលជាមរតកដ៏ថ្លៃថ្លាឲ្យបានគង់វង្សស្ថិតស្ថេរជារកាលដើម្បីជាប្រយោជន៍ដល់សាធារណជនទូទៅអស់កាលជាយូរអង្វែងសូមអនុមោទនាស្ដាប់ដូចតទៅអ្នកមន្តធោរតនតយស័កសូមក្រាបថ្វាយបង្គំចំពោះព្រះរតនត្រ័យដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាសូមក្រាបថ្វាយបង្គំព្រះមគ្គសទ្ធាបជាតិកាវត្តសពៅមាសដោយសេចក្តីគោរពជ្រះថ្លានមស្ការព្រះថេរានុថេរៈគ្រប់ព្រះអង្គដោយសេចក្តីគោរពជ្រះថ្លាដល់ក្រៃលែងសូមធ្វើសេចក្តីរាប់អានគុណចាស់គ្រប់ព្រះអង្គនៅក្នុងបន្ទប់ផ្សាយសម្លេងពធវត្តសពៅមាសដោយសេចក្តីគោរពរាប់អានចម្រើនពរញាតិញោមពុទ្ធបរិស័ទគ្រប់រូបទាំងអស់ដែលកំពុងតាមដានស្ដាប់ការផ្សាយបន្តផ្ទាល់កម្មវិធីសម្លេងពធវត្តសពៅមាសផ្សាយចេញពីវត្តសពៅមាសបន្តទៅកាន់ស្ថានីយ៍វិទ្យុដូនពេញFM 87.5 MHz នៅភ្នំពេញនិង 87.7 MHz ខេត្តសៀមរាបនិងខេត្តកំពង់ចាមណានឹងចម្រើនពរបងប្អូនប្រុសស្រីគ្រប់រូបដែលកំពុងតាមដានទស្សនាការផ្សាយបន្តផ្ទាល់លើបណ្ដាញសង្គម Facebook សំឡេងពធវត្តសពៅមាសឬក៏ញាតិញោមអាចទៅសេFacebook វត្តក៏បានដែរវត្តសំពៅមាសរាជធានីភ្នំពេញតសេខ្មែរខ្មែរបងវត្តសំពៅមាសដកឃ្លារាជធានីភ្នំពេញហើយបើផេកគឺយើងតសេជាខ្មែរដែរតសេថាសំលេងព្រះធម៌វត្តសំពៅមាសតហើយលេងអសំលេងហ្នឹងគឺអត់មានអសេអសឡោទេគឺសេអសឡោអសអំសំឡោអេលេលេងោលេងបងនេះដាក់សំពៅមាសហ្នឹងបងហើយថ្ងៃនេះគឺជាថ្ងៃសៅរ៍បងថ្ងៃសៅរ៍400ខែភទ្របទឆ្នាំរកាណបស័កពុទ្ធសករាជ2561ត្រូវនឹងថ្ងៃទី9ខែកញ្ញាឆ្នាំ2017ហើយថ្ងៃនេះដែរក៏ជាថ្ងៃដែលសូត្រមន្តវេនបិណ្ឌ5នៅថ្ងៃស្អែកថ្ងៃនេះសូត្រមន្តសម្រាប់ធរទេសនាគ្រប់វត្តអារាមនៅក្នុងស្រុកខ្មែរណាបើនៅអាមេរិកហ្នឹងគឺឃើញគេធ្វើហោហែនឹងដល់បិណ្ឌប្រមាណហើយណាគឺធ្វើថ្ងៃសៅរ៍ថ្ងៃអាទិត្យហើយនៅក្នុងរាត្រីនេះគឺមានខ្ញុំព្រះករុណាភិក្ខុវិរិយបណ្ឌិតោណាវិរិយបណ្ឌិតោនន្សរិទ្ធព្រះមហាធម្មធរោឡុងចកព្រះមហាវិមលោផលចន្ទេតណាតែត្រូវចូលមកដោះស្រាយបរិយាយអធិប្បាយបញ្ហានៅក្នុងថ្ងៃនេះណាថ្ងៃនេះគឺកម្មវិធីគេហៅថាប្រធានបទហ្នឹងគឺទូទៅជាពិសេសហ្នឹងគឺបើកប្រព័ន្ធទូរស័ព្ទ
ដើម្បីញាតិញោមបងប្អូនកណាគ្រប់អង្គអាចចូលរួមសាកសួរឬក៏លើកពីបញ្ហាធម៌អាបាត់អប់រំផ្សេងផ្សេងមានជាប្រយោជន៍សម្រាប់អ្នកស្ដាប់ណាហើយប្រព័ន្ធទូរស័ព្ទគឺមានស្រាប់បើបងប្អូនដែលទស្សនា Facebook ហ្នឹងគឺឃើញណានៅចំណងជើងខាងលើគឺមាន2ប្រព័ន្ធហ្នឹងហើយម្យ៉ាងទៀតនោះគឺបងប្អូនអាចខមមិនយើងណាអាចបញ្ចេញមតិយោបល់ណាអាចបញ្ចេញមតិយោបល់នៅនឹង Facebook ណាលើ page នឹងមកណាឬក៏សាកសួរនៅនឹងក៏បានដែរណាមានប្រគុណចាស់ដើម្បីផ្ទៀងផ្ទាត់ចាំមើលសំណួរញាតិញោមមកណាបោះដៃណាហើយសង្ឃឹមថាញាតិញោមបងប្អូនទាំងចាស់ទាំងក្មេងទាំងអស់ណាមានសេចក្តីសុខសប្បាយទាំងអស់គ្នាទៅចុះពីព្រោះរដូវនេះគឺជារដូវកាន់បិណ្ឌជុំបិណ្ឌយើងកំពុងដល់ជុំបិណ្ឌដែរប៉ុន្តែកាន់បិណ្ឌណាបន្តិចទៀតសួរគុណចាស់ហេតុអីបានជាគេកាន់បិណ្ឌគេមិនដាក់ថាវិធីបន់បោះបាយបិណ្ឌទៅណាហេតុអីគេដាក់ថាកាន់ណាណាចាំមើលបន្តិចទៀតហើយក៏មុននឹងចូលដល់កម្មវិធីលើកឡើងនៅបញ្ហាផ្សេងផ្សេងក៏សូមឱកាសដើម្បីអាននៅនាមសប្បុរសដែលបានចូលកសាងនៅមហាកុដិវត្តសំពៅមាសមហាកុដិវត្តសំពៅមាសដែលមានរេនាមដូចខាងក្រោមឧបាសិកាសិនសុមារិនកូនចៅឧបាសិកាប្រាក់10ដុល្លារឧបាសិកាប្រាក់រី50,000រៀលឧបាសិកាសេកយីមណាឧបាសិកា50,000រៀលនិង100ដុល្លារឧបាសិកាស៊ូសូលីដា20ដុល្លារលោកស្រីប៉ុនបូវីណានឹងបត់20ដុល្លារឧបាសកឈឹមហុកអ៊ីនណា1,500ដុល្លារណាក្រុមវេនឧបាសកនរមេតានិងឧបាសិកាឌួងគួយអេង100ដុល្លារឧបាសិកាអឹងសូម៉ាលីនិងស្វាមី1,000ដុល្លារអូ1,000បងណាឧបាសិកាឧបាសកនរមេតាឧបាសិកាឌួងគួយអេងនឹង1,000ដុល្លារនឹងឲ្យច្រឡំ100បងឧបាសិកាអឹងសូម៉ាលីនិងស្វាមី1,000ដុល្លារឧបាសកញៀនសឿននិងឧបាសិកាសនយីណា400,000រៀលឧបាសិកាជឹងមួយគៀងនិងស្វាមី10,000រៀលនិង62ដុល្លារលោកយាយតាំងគីមព្រមទាំងកូនចៅណាអតិថិបុនជូនចំពោះលោកតាលីស្រេងចូលកសាងគឺ300ដុល្លារក្រុមវេនថ្ងៃ500លោកម្ចាស់តាសំសាននិងលោកអាចារ្យផានផោកគឺ200,000រៀលឧបាសិការ៉ែនអង្គាវ័ននិងកូនចៅរួមទាំងញាតិពធ300,000រៀលណានេះគឺជានាមសប្បុរសដែលបានចូលរួមក្នុងការកសាងមហាកុដិវត្តសំពៅមាសដែលកំពុងតែដំណើរការជារៀងរាល់ថ្ងៃបន្ទាប់ពី
ក្រុមវិស្វករបានខួងចាក់សសរគ្រឹះមកឥឡូវក្រុមវិស្វករខាងផ្នែកឡើងប្លង់បន្តទៅទៀតកំពុងតែធ្វើជារៀងរាល់ថ្ងៃណាទោះបីជារដូវនេះជារដូវវស្សាផងហើយជារដូវបុណ្យកាន់បិណ្ឌផងក៏សកម្មភាពនៃការកសាងគឺនៅតែបន្តជាប្រក្រតីណាពីព្រោះដើម្បីឲ្យបងប្អូនញាតិញោមទាំងចាស់ទាំងក្មេងដែលជាម្ចាស់ទានប្រធានបុណ្យណាចូលរួមកសាងនឹងឲ្យបានឃើញថាការកសាងមហាកុដិនឹងគឺពិតជាធ្វើមែនណាមិនមែនលេងសើចទេហើយប្រវែងបណ្ដោយកុដិនឹងគឺ62ម៉ែត្រគុណនឹង9គុណនឹង9ម៉ែត្រណាគិតជាកំជាន់គឺ5ជាន់បើគិតជាបន្ទប់គឺ70បន្ទប់អានឹងតាមការគណនារបស់វិស្វករនឹងការប្រកាសជាសាធារណៈអញ្ចឹងហើយបើសិនជាប្រកាសណាគ្រប់ព្រះអង្គញាតិញោមបងប្អូនប្រុសស្រីទាំងចាស់ទាំងក្មេងចង់ចូលរួមកសាងតិចក្តីច្រើនក្តីមិនបាច់ចាំតែលុយអាមេរិកអីទេគឺលុយខ្មែរណា1000 2000 10000 20000ណា100 200ដុល្លារ300ណាមួយបន្ទប់1000 400ដុល្លារ14000ណា14000ដុល្លារអាមេរិកហើយបើគិតជាម៉ែត្រការ៉េគឺ350ណា351ដុល្លារក្នុង1ម៉ែត្រការ៉េហើយញាតិញោមបងប្អូនដែលមានអំណងចង់ចូលរួមកសាងក៏អាចអញ្ជើញមកវត្តណាមកវត្តសំពៅមាសរាជធានីភ្នំពេញនៅសង្កាត់បឹងប្រលិតខណ្ឌ7មករាឬក៏អាចសាកសួរព័ត៌មានតាមFacebook page ហ្នឹងក៏បានដែរសួរថាយ៉ាងម៉េចមិនតាក់ទងទៅណាទៅណីអីក៏អាចសរសេរព័ត៌សរសេរបានដែរណាតាក់ទងរឿងការសាងសង់និងមានគណៈកម្មការសាងសង់នៅក្នុង page ហ្នឹងគឺមានព័ត៌មានព័ត៌មានមានលេខទូរស័ព្ទគណៈកម្មការអីនឹងស្រាច់បញ្ញត្តិញោមចូលឲ្យអែតឲ្យឡាចឲ្យ share ផងហ្នឹងហើយព្រោះនឹងអញ្ចឹងគឺថ្ងៃនេះគឺផ្ដើមកម្មវិធីរៀងជ្រុល15នាទីហើយហើយនឹងប្រគេនទៅប្រគុណចាស់ទាំងពីរព្រះអង្គដើម្បីចាប់ចំណាប់អារម្មណ៍នៅក្នុងកម្មវិធីថ្ងៃនេះជាថ្ងៃចុងសប្ដាហ៍ដែរគុណចាស់ដើម្បីចាប់អារម្មណ៍តាក់ទងការកន្លងដែលយើងបានផ្សាយធោះហើយនឹងពិធីបុណ្យឬក៏កិច្ចអ្វីផ្សេងផ្សេងណាក្នុងមួយព្រះអង្គ5នាទី5នាទីកណាអញ្ចឹងគឺសូមរដ្ឋនានិមន្តគុណចាស់ធម្មធរោឡងចៈជាខាងដើម5នាទីគណៈដើម្បីចាប់ណានឹកឃើញអ្វីជាប្រយោជន៍គណៈសូមរដ្ឋនានិមន្តគុណចាស់គណៈជាបឋមសូមបស្ការក្រាបថ្វាយបង្គំចំពោះបរិទ្ធត្រៃដោយសេចក្តីគោរពជ្រះថ្លាសូមក្រាបថ្វាយបង្គំចំពោះព្រះមង្គលសទ្ធាព្រះគ្រូឧបាធិការវត្តសំពៅមាសសូមក្រាបថ្វាយបង្គំចំពោះព្រះគ្រូសោតបង្គំរាប់អានព្រះថេរានថេរៈគ្រប់ព្រះអង្គចំណានពរញាតិញោមគ្រប់រូបផងដែរដែលកំពុងតាមដានស្ដាប់ផ្ទាល់ហើយអាចឃើញពេលក្រោយមិនផ្ទាល់ក៏មានដែរណាហើយថ្ងៃនេះគឺជាថ្ងៃដែលត្រូវបើកប្រព័ន្ធទូរស័ព្ទដើម្បីទទួលគុណចាស់ញាតិញោម
ដែលមានមតិយោបល់ឬក៏បញ្ហាក្នុងការសាកសួរចូលរួមក្នុងកម្មវិធីហើយប្រធានបទគឺអត់មានដាក់ទេប៉ុន្តែនឹកថារដូវនេះវាពាក់ព័ន្ធតកតនឹងរដូវកាន់បិណ្ឌផងណាមិនចាស់ផ្ដើមគេខាងដើមមិញថាមានកាន់បិណ្ឌមានភ្ជុំបិណ្ឌណាហើយហេតុអីបើគេដាក់ថាកាន់បិណ្ឌណាកាន់បិណ្ឌហ្នឹងវាអត់តំភ្ជុំទេភ្ជុំហ្នឹងបានន័យថាបិណ្ឌដំបាយហ្នឹងបណ្ដុំបណ្ដុំចំណាំតាំងពី1រហូតដល់ទៀត15ថ្ងៃហ៎15ថ្ងៃគឺទៅប្រជុំគ្នាទៅបានគម្រប់ទី15ណាហ្នឹងប្រជុំប្រជុំគ្នារួមគ្នាណាហើយកាន់ហ្នឹងគឺកាន់វេនតាមវេនមួយមួយហ្នឹងអត់មកជុំអាហ្នឹងជុំណាជុំសមាជិកក្រុមប៉ណ្ណក្រុមហ្នឹងរាប់ជាមួយឯងណាអញ្ចឹងហើយបានកាន់បិណ្ឌកាន់បិណ្ឌហ្នឹងបានកាន់បិណ្ឌហ្នឹងបើយើងគិតថាបិណ្ឌបិណ្ឌវាដំបាយណាកាន់ហ្នឹងកាន់ដំបាយប៉ុន្តែតាមធ្លាប់ដឹងធ្លាប់ស្ដាប់មកតាមការបកស្រាយទៅនេះស្ដាប់មិនយូរហើយតាំងនៅក្មេងណាថាដឹងថាចងចាំហ្នឹងវាខុសឬយ៉ាងម៉េចក៏មិនដឹងដែរខុសចាំឲ្យញាតិញោមចូលមកឲ្យជួយប្រាប់ផងមួយថ្ងៃគឺមានអ្នកចំណាំម្ដុំមិនបាយដុំណែបាយដំណើបណាបាយដំណើបអាហ្នឹងបើទុកដល់15ថ្ងៃគឺប្អូនមកទេណាខូចអាចខូចចាតប៉ែណាបើស្ងួតអត់អីទេណាប៉ុន្តែមានជាតិសើមទៅនាំឲ្យប្អូនហីឆាប់ប្អូនប៉ុន្តែគេរាប់ទោះដល់មិនដល់គេរាប់ណាបិណ្ឌមួយក៏បិណ្ឌមួយហ្នឹងគឺមើលវេនទី1ហ្នឹងមិនដូចជាមិនយកអាដុំបាយជាកំណត់ចំណាំអីទេណាបិណ្ឌមួយបិណ្ឌពីររហូតទៅអាហ្នឹងជាការកាន់បិណ្ឌឲ្យដល់ប្រជុំនោះគឺប្រជុំរួមគ្នាទាំងអស់ហ្នឹងឯងអាហ្នឹងគឺសេចក្តីហ្នឹងបានដឹងប៉ុណ្ណឹងទេហើយតេតិននឹងការធ្វើបុណ្យកុសលអីពាក់ព័ន្ធនឹងរឿងពិធីកាន់បិណ្ឌហ្នឹងគឺមានវារឿងបុណ្យហើយបុណ្យដូចគ្នាទាំងអស់ណារឿងបុណ្យហ្នឹងអត់មានបុណ្យតែស្រុកខ្មែរអត់មានបុណ្យអាមេរិកបុណ្យបារាំងអង់គ្លេសបុណ្យថៃបុណ្យឡាវបុណ្យវៀតណាមអីគឺបុណ្យហ្នឹងគឺដូចគ្នាណាប៉ុន្តែបើពាក់ព័ន្ធរបៀបប្រពៃណីចំណាមទំនាប់វាមានផ្សេងគ្នាណាជាធម្មតាណាហើយតើកិច្ចការទាំងអស់នោះគឺបដោតទៅលើអីខ្លះហ្នឹងគឺមានតាមបែបផែនតាក់ទងនឹងការអប់រំផងនៅក្នុងទីនឹងហើយអាហ្នឹងគឺចាស់បុរាណមានចំណែកនៃការយល់ដឹងយ៉ាងណាគឺគាត់ធ្វើមកដើម្បីប្រយោជន៍ដល់ការអប់រំរបស់គាត់ណាប៉ុន្តែរឿងខុសរឿងត្រូវអីផ្សេងទៀតអាហ្នឹងយើងទៅតែមើលសិក្សាលំអិតឲ្យច្រើនទៀតទៅទើបអាចដឹងណាអញ្ចឹងអត់មានអីច្រើនទេសូមចូលរួមជាដំបងប៉ុណ្ណឹងគណៈទៀតសូមអរគុណកូនចាស់ណាចាំធ្លាប់ទៅវត្តកាលពីតូចហ្នឹងធ្លាប់ទៅវត្តឬក៏នៅផ្ទះឬក៏ញោមប្រុសហ្នឹងបរិយាយប្រាប់ហ្នឹងកូនចាស់រឿងថាចាំហ្នឹង
អឺតាមវត្ថុឯងស្ដាប់តាមវត្ថុយូរហើយណាបកាយចាំដែរណាមិនធម្មតាទេហ្នឹងហើយណាបញ្ញាចាស់ខ្លាំងណាហើយរឿងនឹងដែរគុណចាស់វិមលោមានអីចូលរួមបន្ថែមគ្នាសូមរដ្ឋនាមមុន5នាទីសូមអរគុណសូមថ្វាយបង្គំចំពោះព្រះត្រៃរតន៍ដោយសេចក្តីគោរពដោយសេចក្តីជ្រះថ្លាថ្វាយបង្គំចំពោះព្រះអង្គគ្រូចាតិកាគណៈគុណចាស់គ្រប់គ្រប់ព្រះអង្គទាំងអស់ទាំងជាបថេរៈនិងជាអវសោជាអនុថេរៈដែលមានវត្តមាននៅក្នុងសាសនាមណ្ឌលក្រមបវរពុទ្ធសាសនាតែមួយដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាចំណានពរដល់ពុទ្ធសាសនិកគ្រប់រូបទាំងដែលបានស្ដាប់តាមរលកធាតុអាកាសវត្ថុនិងកំពុងតែទស្សនាផ្ទាល់តាមរយៈការ live វីដេអូនៅក្នុងផេកសំឡេងពុទ្ធវត្តសំពើមាសចម្រើនពរដោយសេចក្តីនឹករលឹកនិងរាប់អានអំពីខ្ញុំគណៈអាភិបថ្ងៃនេះយើងបានចាប់អារម្មណ៍ពីខាងដើមមកគឺតាក់ទងទៅនឹងការកាន់បិណ្ឌភ្ជុំបិណ្ឌដែលជាពិធីប្រពៃណីជាតិមួយមកយើងគិតទៅវាជាពិធីបុណ្យប្រពៃណីជាតិផងជាពិធីបុណ្យសាសនាផងដែរគណៈទៀតណាព្រោះបើតាមសម័យពុទ្ធកាលគេអត់ប្រើពាក្យភ្ជុំបិណ្ឌទេគេប្រើពាក្យអីទៅគុំចាគេគ្រាន់តែប្រើពាក្យសង្ឃទានធម្មតាប៉ុន្តែទំនុកបំរុងភិក្ខុសង្ឃក្នុងចន្លោះរវាង3ខែ3ខែណាគេទៅវត្តធ្វើទានថ្វាយទានចំពោះព្រះសង្ឃហ្នឹងរាល់ថ្ងៃគេដាក់វេនដែរទេគុំចាណាមានវេនណាមានវេនធម្មតាណាប៉ុន្តែគេអត់ប្រើពាក្យថាភ្ជុំបិណ្ឌឬកាន់បិណ្ឌណាកាន់បិណ្ឌទេហើយអញ្ចឹងមានតែស្រុកយើងទេអញ្ចឹងណាអត់ទេសម័យពុទ្ធកាលទេពាក្យថាកាន់បិណ្ឌភ្ជុំបិណ្ឌភ្ជុំបិណ្ឌដូចជានៅស្រុកខ្មែរយើងណាបន្ទាប់ពីការសិក្សាតាមរយៈសិភៅទ្វាទស្សមាសសិភៅឯកសារសត្រាបុណ្យផ្សេងផ្សេងហ្នឹងគេនិយមប្រើបន្ទាប់ពីសម័យព្រះបាទអង្គឌួងណាណាដែលគេនិយមប្រើពាក្យថាកាន់បិណ្ឌភ្ជុំបិណ្ឌអញ្ចឹងហើយបានពាក្យខ្មែរជាប់ពាក្យភ្ជុំហ្នឹងភ្ជុំភ្យោភ្ជុំភ្យោភ្យោត្រូវតែមុំភ្ជុំត្រូវតែមកនឹងគេប្រាប់ជាការដាស់តឿនឲ្យកូនចៅឬក៏អ្នកណាអ្នកណាក៏ដោយឲ្យតែដល់រដូវហ្នឹងទោះបីនៅឆ្ងាយទោះបីនៅជិតក៏ត្រូវតែមកដែរព្រោះពេលហ្នឹងគឺមានញាតិកាសាច់ញាតិបងប្អូននៅរងចាំនៅទន្ទឹងមើលផ្លូវអញ្ចឹងទោះបីនៅណាក៏ត្រូវតែមកដែរអញ្ចឹងហើយបានជាទំនៀមទម្លាប់ហ្នឹងមករហូតមកដល់រាល់ថ្ងៃនៅតែប្រើពាក្យកាន់បិណ្ឌភ្ជុំបិណ្ឌណាហើយយើងដឹងហើយថាកាន់បិណ្ឌដូចជាកាន់តាមវេនធម្មតាដល់ពេលភ្ជុំបិណ្ឌគឺភ្ជុំហ្នឹងប្រជុំហើយបិណ្ឌដាក់ហ្នឹងដុំបាយបានន័យថាដុំបាយទាំងឡាយគឺត្រូវមកប្រជុំនៅក្នុងថ្ងៃ15បានន័យថាថ្ងៃចុងក្រោយថ្ងៃភ្ជុំបិណ្ឌហ្នឹងបរិស័ទទាំង4ទិសហ្នឹងគឺត្រូវមកជុំគ្នានៅវត្តហ្នឹងបានគេហៅថាភ្ជុំបិណ្ឌហ្នឹងឯងហ្នឹងគឺជាការចាប់អារម្មណ៍ខាងដើមខ្ញុំកណាប៉ុណ្ណេះ
ចាំមកណាជាប់ណាស្កកស៊ូណាលេចមើលណាសូមអរគុណគុណចាស់ណាដល់ថ្ងៃ15ហ្នឹងគឺភ្ជុំទាំងញាតភ្ជុំទាំងអ្នកស្លាប់ដែលចាស់បរាណហ្នឹងតែងថានៅតាមជនបទគេមានពិធីមួយថ្ងៃភ្ជុំធំហ្នឹងគុំចាស់ណាគេថាជូនដូនតាត្រឡប់ទៅផ្ទះនោះណាដាក់អន្សមដាក់អីធ្វើស្ទប់ជែកណាធ្វើជាទូកធ្វើជាអីគុំចាស់ហ្នឹងអាហ្នឹងគឺសប្បាយមកបែបដែរអ្នកនៅស្រែគឺមានបលាយមានទឹកអូអីណាមានស្ទឹងគឺគេទៅដាក់ប្រទីបដាក់អីដុតទៅដូចយើងប្រដាក់ប្រទីបហូរហែអញ្ចឹងណាណាព្រលឹមឡើងអាចិត្តភ្លឺណាចុះទៅសប្បាយមកបែបនេះខ្លះគេដាក់លុយបន្តិចបន្តួចទៅក្មេងៗទៅដល់គ្នាហ្នឹងហើយអន្សមជ្រូកអន្សមកោមអីហ្នឹងដាក់ទៅណាហ្នឹងគឺថ្ងៃហ្នឹងសប្បាយមកបែបណាហ្នឹងគឺចូលរួមប៉ុណ្ណឹងចុះឥឡូវយើងបើកប្រព័ន្ធទូរស័ព្ទដើម្បីទទួលបកណាគ្រប់ព្រះអង្គនិងញាតិញោមដែលមានបំណងចូលរួមក្នុងការសន្ទនានៅរាត្រីនេះណាហើយសូមលើកលក្ខខណ្ឌខ្លះខ្លះសម្រាប់ញាតិញោមបកណាគ្រប់អង្គដែលចូលរួមក្នុងកម្មវិធីគឺសូមលើកអ្វីដែលជាគោលនៃការអប់រំសម្រាប់ប្រយោជន៍មនុស្សគ្រប់រូបដែលកំពុងស្ដាប់ទាំងចាស់ទាំងក្មេងណាហើយការប្រើពាក្យដែលមិនល្អណាយើងនិយាយថាពាក្យមិនល្អទៅចុះពាក្យដែលធ្វើឲ្យប៉ះពាល់ដល់ការគិតការពិចារណានោះគឺយើងកុំប្រើប្រាស់ហើយការប៉ះពាល់ដល់ឈ្មោះបុគ្គលឬក៏អង្គព្រះមហាក្សត្រណានឹងក៏យើងត្រូវវាចាយើងជាអ្នកនិយាយអប់រំជាសាធារណៈអញ្ចឹងយើងមិនត្រូវការប៉ះពាល់ទៅលើបុគ្គលណាឬក៏អង្គព្រះមហាក្សត្រអីទេណាហ្នឹងគឺលក្ខខណ្ឌណាហើយក្នុងមួយរូបដែលចូលមកគឺ4នាទីណាសូមត្រៀមសំណួរឬក៏មានអីលើកឡើងគឺយើងត្រៀមណាមានញាតិញោមខ្លះគាត់ចូលមកទៅចំចុចចូលហើយឬចង់សាកមើលចុចចូលហើយដល់ពេលទទួលទៅថាញោមមានអីថាដឹងនេះចុចសាកឃើញលេខនឹង Facebook ទៅថាអញ្ចឹងគឺក្រណលើកមកអញ្ចឹងគឺប្រព័ន្ធទូរស័ព្ទមាន2ប្រព័ន្ធគឺ011 32 62 92និង015 32 62 92ឥឡូវមានចូលមកទាំងពីរប្រព័ន្ធគឺយើងលើក12មុនណាកម្មវិធីសម្លេងពធវត្តសំពើមាសសូមចម្រើនពរអូជួយបើកពេលឮតែក្នុងហ្វូនអត់ចូលអូឮទេបើឈប់ឈប់ឈប់ថ្មអត់ចូលក្នុងវត្ថុបើចាំតិចបើអត់អីទេចម្រើនបើហៅបើហៅបើ
បើបងច្រើនបើអញ្ជើញពីខាងណាហើយលើបើបើលើលើបើលើបើអញ្ជើញពីខាងណាហើយឈ្មោះអីដែរបើច្រើនបើកណាជាពីតកៅទៅគាត់បើហើយញោមមានអីចូលរួមបើនៅក្នុងរាត្រីនេះបើឬកសាសួរអីកណាណាចង់ចូលរួមតាក់ទងទៅនឹងបាញ់មិញគុនចាស់លើកឡើងថាទីមិនមានទិដ្ឋភាពអីទេប៉ុន្តែឲ្យរដូវហ្នឹងទៅជារដូវកាន់បិណ្ឌជុំបិណ្ឌទៅយ៉ាងលើកលែងលើកឡើងតាក់ទងមក3នីអីជាដើមត្រង់ឡើយហ្នឹងកណាចង់លើកឡើងតាក់ទងទៅនឹងរឿងបោះបាយបិណ្ឌហ្នឹងដែរពីពីព្រោះអីមានការលើកឡើងពីទៅតាមច្រើនថាគិតថាបោះបាយបិណ្ឌហ្នឹងបើគិតថាបោះឲ្យបានប្រយោជន៍គឺបានប្រយោជន៍បោះឲ្យមិនបានប្រយោជន៍គឺមិនបានប្រយោជន៍ប៉ុន្តែសម្រាប់កណាកណាយល់ឃើញថារោគប្រយោជន៍នៃការបោះបាយបិណ្ឌហ្នឹងមិនឃើញប៉ុន្តែយើងជុំបិណ្ឌទំឡប់សំនៀងយើងធ្វើទំនំគឺយើងធ្វើជុំបិណ្ឌហ្នឹងហើយប៉ុន្តែបើឡែករឿងបោះបាយបិណ្ឌមួយកណាគិតថារោគប្រយោជន៍មិនឃើញបោះបាយបិណ្ឌហ្នឹងទេឥឡូវបើយើងនិយាយពីទៀតមានន័យថាគឺយើងឲ្យចិត្តយើងចង់ឲ្យអញ្ចឹងយើងឲ្យបាយនេះទៅប្រែមានថាយើងចិត្តចង់ឲ្យចិត្តទៅឲ្យប្រែយើងឲ្យបាយទៅប្រែប៉ុន្តែគឺថាតើអ្វីអ្នកទទួលបាយពីយើងរោគហេតផលរោគជាទីមួយខាងទៀតដែលចាំតែទទួលបាយពីយើងពីពួកអីកាលណាទៀតមានអ្នកឲ្យមានអ្នកទទួលប៉ុន្តែយើងមើលមកវាមានតែអ្នកទទួលអពុយមានតែអ្នកឲ្យតែអ្នកទទួលនៅទីណាអញ្ចឹងបើសិនជាឧទាហរណ៍ថាយើងបោះប្រាក់បោះបាយទៅប្រែទទួលអញ្ចឹងបើប្រែទទួលក៏មានប្រែទទួលមានន័យថាយើងអាចឃើញប្រែយើងអាចចាប់ប្រែយើងអាចយកតាមណាប្រសាទតោងនេះដូចមនុស្សជាធម្មតាអញ្ចឹងប៉ុន្តែឃើញថាវាអត់ទេណាដល់ពេលត្រង់កន្លែងហ្នឹងមានការជជែកគ្នាអត់ឃើញទេប៉ុន្តែបែរជាថាអើយបោះទៅអាចថាមានសត្វស្មោចសត្វសត្វរេរឆានសត្វអីទទួលទាននេះដែរជួនកាលលោកសំដែងថាជួនកាលអាចអ្នកស្លាប់ទៅជាសត្វអីជាដើមពុទ្ធសំដែងថាសត្វដែលទៅកើតគឺវាពេញចិត្តនឹងការកើតរបស់ខ្លួនមកវាចាប់ជាតិទៅកើតទៅនឹងដុំទៅកក់វាក្នុងប្រពន្ធអាចវាពេញចិត្តគ្រោះនៅកន្លែងហ្នឹងអញ្ចឹងចម្រើនពរញោមអាត្មាចង់សួរហេតុសត្វដែលទៅកើតហ្នឹងដោយការពេញចិត្តយ៉ាងម៉េចញោមញោមអាចបញ្យល់កន្លែងហ្នឹងបានបងហ្ឡូអូដាច់បាត់ហើយបងសូមអធិស្ឋានប្រព័ន្ធសេវាខាងយមដាច់ហើយណាចំពោះរឿងនេះយើងទៅទួមួយទៀតទៅណាចាំបកស្រាយអូដាច់ហើយដែរមកវិញហ្នឹងមកវិញទេមកវិញទៀតហើយខាងនោះមកហ្នឹងណានេះខាងនេះស្មាតកម្មវិធីសំលេងធម៌ស្ពើមាសសូមចម្រើនពរបាទចម្រើនពរកណាកណាអញ្ជើញពីខាងណាណាបងកណាឈ្មោះកសល2ភ្នំពេញទៅបងបាទកសលបងអញ្ជើញបងមានអីចូលរួមឬកសាសួរបង
បែរជាបងមិនគាត់ច្រឡំតទៅនឹងសត្វអស់ទឹកចិត្តទៅលើចាកាយរបស់ខ្លួនកន្លែងហ្នឹងកណាចង់ចូលរួមបកស្រាយតែឯងដូចគាត់ទៅចាប់ទាំងអស់កើតពីអាស្រ័យទៅលើបច្ច័ន្ទរបស់ខ្លួនបានជាការពេញចិត្តរបស់ខ្លួនទេព្រោះអីកន្លែងកើតហ្នឹងជារឿងដែលយើងយល់មិនបានគឺស្ថិតនៅក្នុងអំណាចកម្មមិនដឹងថាកម្មក្នុងវិញ្ញាណឲ្យយើងទៅកើតនៅទីណាទេអញ្ចឹងបានអត្រង់ចំណុចហ្នឹងការសម្ដែងធ្វើដូចខ្លួនឯងជាអ្នកចេះហើយយើងធ្វើបុណ្យទៅចេះទៅកើតកន្លែងនោះធ្វើទៅបុណ្យចេះទៅបាបស្ែកចុះអានឹងក៏តែរឿងតែយើងមិនច្បាស់លាស់ទាំងអស់ព្រោះអីរឿងកម្មអាកន្លែងហ្នឹងក៏ពុទ្ធមានតែវិស័យរបស់ព្រះសម្មាសម្ពុទ្ធទេបានយល់កន្លែងហ្នឹងហើយរឿងបោះបាយបិណ្ឌនេះក៏មិនជាការបញ្ញត្តិរបស់ព្រះសម្មាសម្ពុទ្ធដែរតែអាត្មាចង់សួរបន្តិចកណាមកបើអីគាត់មិញវិធីកុសលកុសលកុសលអាយុបានហើយកណា26ឯងបងប្អូនអញ្ចឹងចង់សួរកុសលចេះថាបើលោកថាអញ្ចេះថាបាបហ្នឹងវាជាហេតុនាំឲ្យកើតអបាយហើយបើចេះអញ្ចឹងអាហ្នឹងវាមិនបាច់ទេខុសត្រូវយ៉ាងម៉េចហើយបុណ្យហ្នឹងវានាំឲ្យកើតសុខទេគុណចាស់ហើយតោះតែយើងនិយាយថាចេះយើងនិយាយថាកណាស្រាប់នៅក្នុងប្រព័ន្ធសុខបាយខ្លះគឺដូចចេះពេកគឺដូចដឹងបាក់ពេកចាស់ប៉ុន្តែព្រះសម្មាពុទ្ធបរិញ្ញាណគឺថាយើងតាមដូចថាគេថាអីគឺថារសាសិល5អញ្ចឹងបានអានិសង5ប្រការប៉ុន្តែគណៈចិត្តហ្នឹងគឺខុសខុសគ្នាទាំងអស់ទោះបីតែយើងធ្វើទោះបីតែយើងរសាសិល5ហ្នឹងអាគណៈចិត្តដែលតាំងចៃតាំងតាំងនេះហៅតាំងចិត្តដើម្បីរសាសិលហ្នឹងគឺខុសខុសគ្នាទីអញ្ចឹងបានអាកន្លែងហ្នឹងវាលួនមិនបានទេព្រោះអីនោះវាតាមក្នុងគណៈចិត្តខុសខុសគ្នាយើងអត់យល់បានទេគឺរឿងស្រ័យកម្មតែគឺយល់មិនបានមកអាកន្លែងតែកើតនៅកន្លែងនោះឬកើតកន្លែងនោះហើយมันប្រកាសថាឯងសាសល5ទៅទៅឆ្លៃជាស្រ័យចាក់ព័ន្ធគេថាបើទៅជាស្រ័យចាក់ព័ន្ធគ្រប់គ្នានោះមិនគេថាហ្នឹងថាពីណាទៅបំរើពីណាទេมันកាត់ចាក់គ្នាប្រងព្រាតហើយអញ្ចឹងគុនចាស់ហើយគុនចាស់មានអីបន្ថែមកន្លែងនោះបាទមានតែផ្នែកនេះកណាបងប្អូនអញ្ជើញបន្តទៀតណាបងមិនថាបងបាយបានបន្តិចបាទសម្រាប់កណាផ្ទាល់កណាត្រលឬវិធីកាន់បិណ្ឌព្រោះមានប្រយោជន៍ទៅដល់ព្រះសង្ឃហើយជាប្របីនេះទំនៀមទម្លាប់ដែលយើងតាមលំអានមេរៀនរបស់ព្រះសម្មាសម្ពុទ្ធដែរនៅក្នុងការចូលទ្រង់ព្រះសង្ឃហ្នឹងប៉ុន្តែរឿងបងបាយបិណ្ឌនេះអត់មែនជាការបញ្ញត្តិដោយព្រះសម្មាសម្ពុទ្ធទេតែតាមសម័យក្រោយៗទៅហើយបាទសម័យនេះហើយដោយថាការដែលហេតុទីផ្ទះកសាអីហ្នឹងផ្សេងៗហ្នឹងការសម័យហ្នឹងអត់មានភ្លើងហើយឥឡូវមានភ្លើងគឺយើងមិនបាច់ថានៅខែទៀតអាហ្នឹងបានយើងនិយាយថានៅក្នុងប្របីនៃជំនឿសម្ដាប់មួយគឺការមកទីសំត្រប់តាមសម័យកាលមួយមួយដូចថាយើងពីមុនស្ត្រីខ្មែរហ្នឹងយ៉ាងម៉េចអូអត់មានលវែងលើទេដូច្នេះយើងមិនអភិរក្សទៅបើយើងជាអ្នកអភិរក្សប្របីនេះបាច់តែមកនាំវាគ្លិកចិត្តឯងរហូតដល់ក្មេងៗឥឡូវនេះចង់យកទៅតាមគំរូប្រភេទចូលខ្សែទៀតណាដោយសារដូនតារបស់យើងយើងមិនឃើញទៅតើពីសម័យមុននោះខ្វះខាតបីបំពាក់ទៅពេលដល់មកក្រោយក្រោយសម្ដៅយើងតែប្រើមករកឃើញពីទឹកផ្លៃណោមួយទីទៅគឺនាំភេទលិកៈលវែងលើវិញយើងឃើញណាអាកន្លែងហ្នឹងគំនិតអាកន្លែងហ្នឹងហើយគំនិតល្អដូនតានិយាយថាអាកន្លែងហ្នឹងត្រូវមក
ប៉ុន្តែយើងឃើញការបោះបាយបាត់មិនយើងយើងអត់ជួយទេថាសម័យក្នុងគណៈថាខ្ជិលនិយាយទៅព្រោះអីគណៈមើលឯកសារខ្លះគេកើតនៅក្នុងសម័យបាទអង្គដូចហើយសម័យនោះមានសង្គ្រាមមានអីច្រើនប៉ុន្តែយើងចង់និយាយថាមកដល់សម័យនេះហើយនេះហើយនេះបានយើងនៅតែចាំបាច់ទៅបោះបាយបាត់ទៀតបើពិភពលោកយើងឥឡូវវាមានអ្នកក្រកាន់តែច្រើនទៅច្រើនទៅសេចក្តីត្រូវការបោះមនុស្សកាន់តែខ្វះខាតក្រាមមើលនៅប្រទេសភូមាតាមបណ្ដាញសេដ្ឋកិច្ចថ្មីថ្មីវាមានបញ្ហាចម្រើនពរញោមសម្រួលបញ្ចប់ហ្នឹងហើយគណៈសរុបមកវិញទៅគណៈមើលទៅដូចអណោចអត់ធំណាអញ្ចឹងមិនគេថាតែចិត្តត្រូវការរបស់មនុស្សកាន់តែច្រើនទៅយើងនៅតែអភិរក្សប្រពៃនេះជំនាញរបស់អញ្ចឹងឲ្យរកពីអាភិរក្សផ្លៃដៅអត់បានតែប្រពៃនេះទាំងអស់បង្កើតដោយមនុស្សហ្នឹងអញ្ចឹងមនុស្សក៏អាចកែឆ្នៃបានដែរតែបើមានទៅដូចខ្វះខាតផងជួយកែឆ្នៃមើលតទៀតទៅគណៈចូលរួមបានទេបាទបាទអរគុណច្រើនបងបាទអរគុណច្រើនញោមកុសលបានលើកឡើងនៅក្នុងការកាន់បិណ្ឌបោះបាយបិណ្ឌរឿងកាន់បិណ្ឌមិនជាអ្វីទេណាប៉ុន្តែបញ្ហាគឺរឿងបោះបាយបិណ្ឌហើយនៅក្នុងសេចក្តីនេះកម្មវិធីមិនទាន់ទទួលទូរស័ព្ទទេបងណាពីព្រោះដូចអត់មានអីត្រូវបកស្រាយទេណាអញ្ចឹងគឺយើងទទួលប្រព័ន្ធ smart ប្រព័ន្ធ012មួយទៀតសិនហើយចាំឆ្លើយសំណួរតាម Facebook ផងចម្រើនពរកម្មវិធីសំឡេងធម៌បាត់ស្ពើមាសចម្រើនពរគណៈថ្វាយគុំកូនចាស់គណៈឈ្មោះមេទូរស័ព្ទពីខេត្តក្រាអូចម្រើនពរញោមមេពរអញ្ជើញមានអីចូលរួមឬក៏ចូលរួមបកស្រាយញោមកុសលខាងដើមពរគណៈសូមចូលរួម3ចំណុចថ្ងៃនេះចំណុចទី1គណៈចង់លើកឡើងពីសង្កេតការរបស់កូនចាស់លងចក់ពីសព្ទាមុនពាក់ព័ន្ធនឹងបទអន្តរាគមនៅចុងកម្មវិធីដែលមានគុណលើកឡើងថានៅពេលដែលយើងនិយាយអំពីបរិបាកនោះវានាំមានចំនួនក្នុងន័យហ្នឹងកណាស្ដាប់មើលទៅពេលដែលគឺថាប្រសងដែលជាវាគំនិតនៅក្នុងកម្មវិធីដែលគុណនៅក្នុងនឹងដែរជាអ្នកសម្របសម្រួលទៀតផងហើយហ្នឹងគឺពីគុណអត់មានអន្តរាគមផងយើងកុំលើកអញ្ចឹងយើងកុំលើកបំពេញការប៉ັດចំពោះអ្នកដតីអញ្ចឹងដល់ពេលវិគុណជាតែនៅធៀមពីអង្គទៀតវិគុណសម្បត្តិហើយនឹងវិគុណឆានឈិនចេះតែលើកឡើងអញ្ចឹងទៅដល់ពេលកន្លែងខ្លះវាខុសពីការប៉ັດក៏វិគណាអញ្ចឹងពេលចូលក៏បើកសង្ហាញប្រាប់ហេតុផលតែមួយចុះពីរអញ្ចឹងបើយើងគិតថានិយាយតាមក្រមត្រូវមកការប៉ັດវាអត់មានអីទៅជាចំនួនកើតទេទោះបីប៉ះណាប៉ះណាក៏ដោយពីព្រោះគេបកប្រាក់មកគឺដើម្បីរកដំណោះស្រាយជាតិនឹងឯងប៉ុន្តែគាត់ថាវាបញ្ហាត្រង់ថាអារឿងកាប់មុខអារឿងការពេលទាំងខុសទាំងត្រូវនឹងតើបើស្អីយើងលើកខែផលទាំងចងខាងនឹងរកប្រយោជន៍ដូចជាគ្មានអីត្រូវតោះតែងខ្វែងកំណត់អីទេមិនបានមិនបានកងវាកស្ដាប់អត់បានថាអាត្មាអត់បានរឿងហាមឃាត់លោករឿងលើកឡើងនឹងប៉ានឹងពីគុណគាត់ថាហាមមិនអោយចេញឈ្មោះហ្នឹងប៉ុន្តែត្រង់លោកលើកឡើងថាគេនិយាយថាម៉ែឲ្យអត់គុណទៅសាលាឆ្លោះជាមួយគ្រូសួរថាពីគុណមានអន្តរាគមអត់រឿងហ្នឹងក្រែងលោកក្រែងលោកអាត្មាវាមិនដឹងព័ត៌មានដូចលោកឬក៏ថាលោកមានហេតុផលអីវាសំទំនងនឹងលោកយល់យ៉ាងហ្នឹងអាហ្នឹងចឹងហើយបានយើងថាទុកឲ្យលោកការពីនៅពាក្យសម្ដីរបស់លោកយេដោយពីគុណសវណ្ណលោកមានសន្តិការសព្ទាមុនថា
Facebook គេស្ដាប់គេមើលពេញមកពិភពលោកហើយរឿងអីដែលគេគុណជាវាគ្មិនថាល្បីដែរហើយមិនគុណមិនដឹងតម្រុយដូចជារឿងអាកាសថាគេនិយាយឪពុកម្ដាយគ្មានគុណដូចថាវាមិនសមកន្លែងហ្នឹងសំចាស់ឬប៉ឬពួកហ្នឹងមិនមែនថាធ្វើមិនចេះទេមកមៀແມ່ນតែមកកម្មវិធីហ្នឹងឯងមិនចង់និយាយប្រកាសពីដើមមកហើយសូមបីតែលោកនៅក្នុងវត្តហ្នឹងរឿងប៉នេះរឿងប៉នោះវាមានច្រើនគ្នាហើយតើវត្តមានលោកប៉នេះប៉នោះអញ្ចឹងនៅបរិស័ទដូចវាទៅបែងប៉ដែរអញ្ចឹងវាអត់បានចូលរួមមកគ្នាដោយថាការងារអីមួយដូចថាឡូវទៅចែករឿងធរអាយសឹងថាទៅចែកគ្នាមិនកើតធរអាវាអត់មានប៉ទេធម៌វិន័យអត់មានប៉ទេដល់ពេលរឿងដាក់ប៉មកគឺវាជាប់អប៉ហ្នឹងក៏និយាយគ្នាលែងកើតហ្មងវាអញ្ចឹងប្រកាន់រៀងខ្លួនមិនដល់បីចង់ថាកម្មវិធីអញ្ចឹងអាត្មាថាមិនមែនថាមិនគិតទេប៉ុន្តែឱកាសពេលវេលាវាច្រើនណាកម្មវិធីតន្ត្រីយោយើងសុំថាពេលហ្នឹងឱកាសពេលវេលាហ្នឹងយើងដាក់កម្មវិធីនឹងមួយធ្វើម៉េចឲ្យនិយាយគ្នាបានណារឿងខុសរឿងត្រូវរឿងធររឿងអាឲ្យនិយាយគ្នាបានណាវាអញ្ចឹងហើយដល់យើងយកប៉មកដាក់បានន័យថាវាខ្ទះវាខ្ទាស់បាត់ទៅហើយកណ្ដាប់ទៅជែកមួយដូចគុណសវណ្ណក៏ដូចជាដូចគុណឈិនដូចគុណសម្បត្តិក៏មិនស្ពេកប៉ទៅដាក់ស្ពេកទៅហេតុផលតើបើគាត់បំពេញការប៉ិតទៅអ្នកដតីអញ្ចឹងយើងលើកបង្ហាញហេតុផលមួយមួយហ្នឹងកណាមិនស្ពេកប៉ទៅណាចុះបើដូចគុណមើលឃើញថាកណាប៉ហ្នឹងការបែងចែកប៉ឯក្នុងផ្នែកសំណិតរបស់ដូចគុណបងនិយាយរឿងក្រុមនេះក្រុមនោះដែរហ្នឹងមិនថាតបងឯងអាត្មានិយាយថាទាំងលោកទាំងអីហ្នឹងទាំងលោកទាំងអ្នកញាតិញោមអ្នកតូចតេជោហ្នឹងគឺបែរថាក្រុមកណាក្រុមនេះក្រុមនោះហ្នឹងវាមានការបែងចែកអាហ្នឹងបែងចែកមកវិញយើងវាមានទៅមានមកដោយគុណសវណ្ណក្រុមបងឯងអញ្ចឹងវាមានទៅមានមកត្រូវការបើបង្ហាញបំភ្លឺហើយបើយើងនិយាយថាអូប៉នេះនិយាយមិនបានប៉នោះនិយាយបានអាហ្នឹងមកវិញយើងវាខ្លាចជ្រុលទេឥឡូវចេះបើចេះឲ្យខ្លែងចេះថាពេលតែកាប់មកអីចឹងទៅណាបើបងយល់ថាលើកឡើងរឿងប៉រឿងអីមិនអីទេប៉ុន្តែអាត្មាថាដំណើរការទៅហ្នឹងมันអាចនឹងជជែកបានឈានទៅរកការនិយាយគ្នាលែងកើតអាត្មាយល់អញ្ចឹងណាហើយបើបងនៅបន្តរឿងថាអូពេញចិត្តនឹងការលើកឡើងអញ្ចឹងអាហ្នឹងក៏សូមអញ្ជើញចុះប៉ុន្តែអាយុការនៃការជជែកគ្នានិយាយគ្នាប្រហែលជាមិនបានយូរទេអានេះជាការយល់របស់អាត្មានឹងមានប៉ុណ្្នឹងទេអញ្ចឹងកណាចាប់ពីដើមបន្តិចមុនបន្តិចថាវាពាក់ព័ន្ធនឹងបទអន្តរាគមទេកណាមិននិយាយថាទៅជែកបានមិនបានទេប៉ុន្តែគាត់ថាពេលលើកឡើងអញ្ចឹងទៅវាត្រូវការនិយាយទៅវិញទៅមកអញ្ចឹងប៉ុន្តែបទអន្តរាគមអញ្ចឹងនិយាយចំណុចហ្នឹងទេបើយើងរស់សាមគ្គីធម៌បានសាមគ្គីភាពបានលុះត្រាតែយើងផ្ដល់យុត្តិធម៌បាទគ្រឹះរបស់វាអ្នកនោះខុសយើងថាខុសផងអ្នកនេះខុសយើងថាផងហើយជួនកាលត្រូវទាំងពីរក៏យើងត្រូវសរសើរគេដែរឬក៏ខុសទាំងពីរក៏យើងថាទាំងពីរដែរហ្នឹងបានយុត្តិធម៌ទាំងសងខាងដើម្បីឲ្យសម្របមេភាពសម្របសម្រួលរវាងគ្នានឹងគ្នាគឺគេប្រើធម៌ហ្នឹងមិនមែនដោយបទអន្តរាគមហើយដោយទម្លាក់ទៅមកខាងម្ខាងឬក៏ទម្លាក់ទាំងពីរអាគ្នាអត់ខុសទាំងពីរយើងចោទថាខុសទាំងពីរអាហ្នឹងក៏អត់ត្រូវដែរហើយមួយទៀតខ្ញុំជាប់ជាមួយនឹងបងប្រុសជាដែលគាត់ចូលពីតកែវមុននេះដែលគាត់និយាយថាកំណើតសត្វវាពេញចិត្ត
ប៉ុន្តែដល់ពេលអញ្ចឹងកណាលើដឹកគុណឈិនសួរថាហេតុអីបាននិយាយថាកំណើតចាប់ពេញចិត្តគាត់ណាគាត់តែថ្មនន់សរិទ្ធព្រោះអត់មានឈាមទេឈាមលោកត្រូវស្រុកបាត់ហើយច្រឡំកណាគាត់ណាកណាច្រឡំឈ្មោះអើកន្លែងហ្នឹងប្រហែលជាគាត់ច្រឡំចេះគាត់ចាំនិយាយថាកំណើតសត្វវាកើតនៅទីណាវារស់បាននៅទីណងកន្លែងហ្នឹងកណាគាត់ថាគាត់គាត់អញ្ចឹងប៉ុន្តែតែយកគាត់ខុសពីហ្នឹងអីអញ្ចឹងឯងប៉ុន្តែកណាពេញមកអញ្ចឹងកណាអញ្ចឹងនិយាយថាកំណើតសត្វវាកើតនៅទីណាវារស់បាននៅទីណងវាកើតនៅក្នុងបង្គន់វារស់បានជាមួយនឹងលេមក់ចំណែកវាកើតនៅលើអាកាសនៅវេហាវារស់ជាមួយនឹងផ្កាដែលវាកើតជាកន្លងអញ្ចឹងដល់ជាក់ស្ដែងយើងបើជំនឿយើងគិតថាគាត់កើតទៅជាប្រែទៅជាមរុដែលឆានហើយយើងធ្វើបាយបិណ្ឌបោះឲ្យពពួកសត្វនឹងមកទទួលជាពិសេសក៏ពួកប្រែតមួយប្រភេទនោះមកទទួលបានហើយមានប្រែតប្រហែល12ប្រភេទដែលកណាស្ដាប់ពីគុណឡាយថ្ងៃមុនហ្នឹងតែពេលអញ្ចឹងវាคล้ายទៅជាជំនឿជំនឿយល់ថាស្លាប់ទៅចាំទទួលអ្វីដែលកូនចៅបោះឲ្យហ្នឹងហើយការអប់រំនៅក្នុងសង្គមខ្មែរយើងមួយចំនួនថាបើមិនបានបោះឬក៏មិនទៅបានបោះ7វត្តទេដូនតារួមមិនឃើញដាក់ប្រាសាទដាក់អីនោះអាហ្នឹងពាក់ព័ន្ធនឹងការស្មូតកំណាបកំ្លែងអប់រំរឿងហ្នឹងជាពិសេសបទចម្រៀងទៀតបទចម្រៀងថ្មីថ្មីគេចេញមកហ្នឹងគេថាប្រញាប់ទៅវត្តបើមិនបានទៅវត្តខ្លាចដូនតារួមមិនឃើញតែពេលអញ្ចឹងហើយបានវាខុសពីការប៉ັດខុសពីច្បាប់នៃធម្មជាតិយករឿងប៉ັດយកមកជាជំនឿតែតាមប៉ັດវាការប៉ັດវាអត់ចង្ចាក់ផងហ្នឹងសម្រួលពួកយើង over time ហ្នឹងហើយនេះច្រើនណាស់តោះច្រើនណាស់ផងចាំអញ្ចឹងចាំស្អែកកណាចូលប្រធានទៀតរឿងប្រែតហ្នឹងទៅយ៉ាងកណាខ្លាំងខ្លួនអញ្ចឹងអរគុណច្រើនផងណាអញ្ចឹងគឺហ្នឹងហើយញោមក៏លើកមកតកតងរឿងបញ្ហាខ្លះខ្លះកាលពីមុនអញ្ចឹងគឺសូមចម្រើនពរថាយើងនិយាយនៅក្នុងរដ្ឋនេះគឺមានសំណួរញោមសាកសួរតាមប្រព័ន្ធ Facebook គឺញោមអិនញៀនមូនីនៅខេត្តស្វាយរៀងបានសាកសួរនៅសំណួរមួយថាធរបារានឹងគឺសោតបានតែព្រះសង្ឃដែរទេហើយសោតបាននៅពេលណាខ្លះណាថាធរបារាភពសោតហ្នឹងសោតបានតែព្រះសង្ឃទេឬណាហើយពុទ្ធបរិស័ទសោតបានអត់ណាហើយបើសោតវិញនៅក្នុងកម្មវិធីអីខ្លះណាអញ្ចឹងមិនឆ្លើយតែម្ដងណាមិនបារាភពសោតនេះតាមពិតទេគឺមិនថាប្រសងមិនថាកុហកទេគឺសោតបានទាំងអស់គ្នាណារៀនឲ្យចាំណារៀនឲ្យចាំចេះឲ្យប្រតិបត្តិតាមរិតតែល្អព្រោះធម៌នេះនិយាយអំពីវិន័យទាំង12កងណាណានៅពេលដែលរៀនសោតចេះដឹងទៅដឹងអំពីផ្លូវវិន័យយើងគិតអញ្ចឹងហើយបានជានៅក្នុងបទបគាថាចុងក្រោយលោកដាក់ថាជនជាបណ្ឌិតគំនិតប្រសើរបានឃើញដំណើរនៃហេតុវិន័យនៃសត្វក្នុងលោកនៅសត្វក្នុងលោកកសនិវិសកិច្ចពីវិន័យគប់រោគចម្រើនណាណាគឺថាចេះហ្នឹងទៅល្អហើយ
គេសូត្របន់ភ្ជុំដែលគេនិយមនេះដោយសារពេលវេលាច្រើនណាណាហើយមានមនុស្សមកស្ដាប់ច្រើនអញ្ចឹងទៅគេសូត្របើកម្មវិធីដតីពេលវេលាតិចអញ្ចឹងហើយធរនេះវែងបើសូត្រទៅក៏ពិបាកដែរប៉ិនបើឲ្យសូត្រគឺបានទាំងអស់គ្រប់ពេលវេលាគ្នាតាមកពិតកុំចាស់លើកឡើងមកណាសូមអរគុណត្រូវហើយប៉ុន្តែនៅក្នុងធរនេះបរាភវៈសូត្រនេះគឺមិនប្រកាន់ទីកន្លែងមិនប្រកាន់បុណ្យជាបទអប់រំដែលព្រះមេភិបព្រះអង្គសម្ដែងផ្ទាល់នឹងហើយមិនមែនជាសាវកសម្ដែងទេពីព្រោះទេវតាកាលមុនដំបូងនោះទៅសួរពីមង្គលទេមង្គល38ប្រការធម៌នឹងគូគ្នាណាមង្គល38ប្រការទេវតាសួរនៅវត្តចេតពន្ធនឹងនៅក្រុងសាវត្ថីនឹងសួររួចទៅសប្បាយចិត្តពេកណាហោះវឹងទៅជួបសកទេវរាជនឹងសកទេវរាជសួរណែឯងសួរ38ប្រការមង្គលហើយហើយចុះបានសួរវិញ្ញាសទេអូអត់ទេមកវិញមកសួរម្ដងទៀតណាសួរមួយសំណួរព្រះអង្គឆ្លើយដល់12ណាអញ្ចឹងគឺធរហ្នឹងបើបានឱកាសទៅបន់ទានអីបើសិនជាប្រសង់ព្រះអង្គស្វាតជ័យមង្គល38ប្រការហើយដាក់វិញ្ញាស12ប្រការទៀតទៅដើម្បីឲ្យដឹងថា12កងហ្នឹងទៀតទៅឲ្យដឹងថាអូអានេះមង្គលវាផ្លូវ38ប្រការអញ្ចឹងទៅធ្វើទៅវាបានប្រយោជន៍ចម្រើនធ្វើឲ្យចម្រើនធ្វើឲ្យប្រសើរធ្វើឲ្យជីវិតយើងមានការអភិវឌ្ឍណាអត់មានទោសមានប៉ៃអញ្ចឹងទៅហើយដល់ពេល12កងនេះគឺថាផ្លូវវិន័យអញ្ចឹងត្រូវតកិច្ចត្រូវវិសណាមិនគួរប្រព្រឹត្តធ្វើទេគឺប្រើបានគ្រប់ពេលវេលាគ្រប់ទីកន្លែងមិនប្រកាន់អ្នកសូទៀតណាញាតិញោមមានសភៅណានាំកូននាំចៅសោតទៅបងណាមិនថាពេលណាកាលណាទេគឺថាសោតបើថាមិនចេះភាសាបាលីគឺយើងមើលខ្មែរទៅណាញាតិញោមនៅតាមផ្ទះអីហ្នឹងគឺហ្នឹងហើយមើលភាសាខ្មែរហ្នឹងទៅណាមើលហើយណាគិតផងបងណាត្រិះរិះពិចារណាមើលព្រះអង្គសំដែងមើលថាអត់ត្រឹមត្រូវអត់គ្រាន់តែអ្នកអត់ចិញ្ចឹមម៉ែឪហ្នឹងក៏វិន័យដែរហ្នឹងហ្នឹងសេចក្តីហ្នឹងណាអីមានអីទេគុណចាស់ថាមេធរោព្រះអង្គមានអីចូលរួមក្តាបញ្ហាញោមសួរឬក៏សំណួរពីខាងដើមដែលគាត់លើកឡើងបញ្ហាខ្លះខ្លះមករំប្រាញោមស្ដាប់តាមវិទ្យុអីចាក់ដែរណាមានស្រីផងមានប្រុសផងប្រុសដែរលោកដូចកាលអញ្ចឹងអត់មានបញ្ហាអីទេសូត្រអត់មានថាកម្មវិធីអីប៉ុន្តែវាមើលសំគួរដែរបាទមើលនិយាយថាកម្មវិធីដូចគេមើលសុបាយកឹកកឹកគ្រេងទៅដល់យើងដាក់បរាយើងសូត្រដូចស្មូតអីចឹងទៅវាអត់សមនឹងណាវាខុសបរិយាកាសណាខុសទំនងវាស្ដាប់ទៅវាអត់ទំនងណាអ្នកចម្រៀងគេថាកំឡាបគេថាប្រើខុសបរិយាកាសណាវាព្រោះវាពេលដែលគេត្រូវកំសត់ហ្នឹងគេត្រូវប្រើទំនួញព្រះសម្មាសម្ពុទ្ធធ្លាប់ពោលទោសភិក្ខុមួយរូបដែរណារឿងអីទៅគុណចាពេលមង្គលកម្មវិធីមង្គលរបស់គេបែរជាលោកសូត្រតិរោកគុតសូត្រអីអញ្ចឹងទៅហើយដល់ទៅពេលកម្មវិធីកំសត់មានការប្រត់ប្រាស់អីអញ្ចឹងលោកសូត្រធរបែបមង្គលបែបអីវិញអញ្ចឹងទៅណាអញ្ចឹងវាផ្លាស់ប្ដូរបរិយាកាសនេះព្រះអង្គតែដែរណាអាហ្នឹងគឺហេតុនឹងគុំចាស់លើកឡើងវាសមរម្យហើយ
រឿងរឿងមួយទៀតនៅឃើញបន្តិចរឿងការពេញចិត្តនឹងកំណើតកុសលកុសលគាត់លើកឡើងអូញោមឯមុននៅកែវជានៅតែកែវណាតែថាពេញចិត្តនឹងតាមពិតគាត់លើកចឹងគាត់ត្រូវតែប៉ុន្តែគាត់អត់គាត់អត់យល់ខ្លួនគាត់ទេធម្មតាតកាណាបដិសន្ធិហើយអាលោភៈជីវ័នសត្វដែលមានបដិសន្ធិគឺកំណើតថ្មីគឺវាស្វ័យប្រវត្តិគឺគ្រប់សត្វទាំងអស់គឺមានការពេញចិត្តមានលោភៈកើតដបងគេហ្មងណាអត់មានកាត់បន់មុនទេបន្ទាប់អំពីបដិសន្ធិក្នុងភពថ្មីហ្នឹងកំណើតថ្មីហ្នឹងណាជាតិថ្មីហ្នឹងគឺត្រូវតែមានលោភៈគឺបាបមុនម្ដងណាពេញចិត្តក្នុងភពក្នុងកំណើតណាមកខ្លួនហ្នឹងឯងណាប៉ុន្តែអារឿងថាពេញចិត្តរឿងខាងក្រោយខាងក្រោយអីទៀតរឿងអាហាររឿងអីហ្នឹងរឿងប្រែតហ្នឹងមិនមែនឈ្មោះថាប្រែតហ្នឹងសំដៅទៅរឿងអបាយភូមិតែម្យ៉ាងឯងសំបីក្នុងតារោគុតសោតបេតវត្ថុអបេតជនហ្នឹងបានន័យថាអ្នកលាចាកលោកនេះណានៅក្នុងណានៅក្នុងពាក្យហ្នឹងញាតិញោមក៏ណាឮពាក្យថាប្រែតក៏សំដៅទៅលើភូមិរបស់ប្រែតដែរប៉ុន្តែតាមកពិតនៃពាក្យហ្នឹងគឺចង់សំដៅទៅលើបុគ្គលអ្នកដែលស្លាប់ពីលោកនេះទៅលោកខាងមុខអាហ្នឹងគេហៅឈ្មោះថាជាបេតបុគ្គលណាបានដែរហើយនៃប្រែតហ្នឹងប្រែតបេតហើយប្រែតហ្នឹងគឺប្រែតទៅដល់អបាយភូមិហ្នឹងក៏វាអបាយភូមិហើយប៉ុន្តែពពួកទេវតាខ្លះក៏មានសភាពដូចប្រែតហ្នឹងដែរណាដោយអញ្ចឹងហើយសូម្បីតែមនុស្សយើងក៏មានមនុស្សមួយចម្ពោះហៅថាមនុស្សសពេតោមនុស្សសពេតោមានលក្ខណៈមិនថាវាលែមលហាមណាវាចេះចងបានវាស្រេកវាឃ្លានណាស្រេកឃ្លានទៅវាចេះចងបានបិចបោចយករបស់គេមិនបិចបោចយកឲ្យច្រើនក៏ដោយតិចក៏ដោយបើណាយ៉ាក្នុងចិត្តហ្នឹងវាខ្វះវាខាតវាស្រេកដូចអ្នកស្រេកទឹកអញ្ចឹងវាត្រូវការទឹកយកមកដាក់ក្នុងកាពះឃ្លានបាយត្រូវការយកបាយហ្មងអញ្ចឹងធ្វើឲ្យរបៀបលហេមលហាមអត់ត្រូវតាមធរហ្នឹងចង់បានមកគេយកមកអត់ត្រូវតាមធរហ្នឹងឲ្យមួយរួចបោះសងរួចបោះអីហ្នឹងចេះតែនេះហ្នឹងចេះយកមកហ្នឹងអាហ្នឹងមនុស្សសពេតោណាខ្វះអីមនុស្សយើងឲ្យតែមានចិត្តអាលោភៈចង់បានរបស់អ្នកដតីរបស់រួមក៏ដោយរបស់ឯកជនអ្នកដតីណាក៏ដោយចង់បានយកមកហ្នឹងអាហ្នឹងជាលក្ខណៈនៃមនុស្សសពេតោហើយកັບកេងប្រវាញ់បានន័យថាជាលក្ខណៈស្រេកឃ្លានអញ្ចឹងហើយប្រែតហ្នឹងវាមានលក្ខណៈសម្គាល់វាអញ្ចឹងខ្វះខាតហើយដិននរុក្តៅកាហាយអារងទូសាណាហើយដល់មោហៈដូចពួកសត្វទេរឆាហ្នឹងអានេះជាលក្ខណៈសម្គាល់អញ្ចឹងហើយសូម្បីតែពួកទេវតាមិនមែនសុទ្ធតែហាទឹកទាំងអស់ទេទេវតាជាន់ក្រោមនោះលំបាកលំបិនខ្លះពិបាកជាងមនុស្សយើងស្វែងរកអាហារអញ្ចឹងអារបស់សៅម៉ងយកទទួលទានអាហារដែលល្អវាមិនបានបាបកម្មវាឲ្យតែអញ្ចឹងអញ្ចឹងហើយបានដើររកអាហារដូចនៅក្នុងយើងធ្លាប់លើកមកឆ្នាំមុនក៏ចេះតែឲ្យធម្មកថាផ្សេងផ្សេងក៏លើកឡើងហើយគឺម្ដាយបណ្ណបសុនឹងកំណើតទេវតាដែរយៈណាមិនស្វែងរកអាហារដែលចូលទៅវត្តទៅសង្ឃឹមថាឃើញគេជុំហ្នឹងណាគេរាប់បានគេចែកទានអាជ្រុះទៅឬក៏បាយអីធ្លាក់ហ្នឹងបានរើសអាហ្នឹងយកបរិភោគអញ្ចឹងឃើញអត់ឃ្លានទេ
កំណើតវាអត់ឃ្លានហ្មងហើយប្រែតខ្លះវាដូចថាប្រែតមានមៀតប៉ុណ្ណាប៉ុណ្ណីមាត់ប៉ុណ្ណជលនឹងឃើញគ្រាន់តែសំដែងអញ្ចឹងមកនឹងឃ្លានប៉ុណ្ណាវាស៊ីអត់កើតស៊ីអត់កើតណាហើយឃ្លានអញ្ចឹងរហូតកំណើតនឹងអត់ឃ្លានអញ្ចឹងទៅប៉ុន្តែប្រែតដោយប្រាក់តតូហ្នឹងវាអាស្រ័យពពួកញាតណាអានឹងអាស្រ័យពពួកញាតដែលធ្វើបុណ្យហើយឧទ្ទិសអីទៅឲ្យអញ្ចឹងទៅវាមានវាមានបុណ្យផ្នែកឧទ្ទិសទៅអ្នកចែកបុណ្យអ្នកមានអ្នកផ្នែកអនុមោទនាបុណ្យហើយគំថាអូសត្វមានកម្មជារបស់ខ្លួនឬក៏អតាហេអតនោនេថោតើយើងយកវាញែកអញ្ចឹងធ្វើបុណ្យនឹងឧទ្ទិសនឹងវាខុសធរខុសអីវានៅតែក្នុងមានកម្មជារបស់ខ្លួននឹងឯងណាឬកម្មរបស់នរណាបើចេតនាកម្មអនុមោទនាមិនមែនរបស់អ្នកឲ្យទេណារបស់អ្នកអនុមោទនាហ្នឹងចេតនាកម្មហ្នឹងអ្នកអនុមោទនាត្រេកអរនឹងបុណ្យអ្នកដតីធ្វើហ្នឹងគឺចេតនាកម្មរបស់អ្នកអនុមោទនានឹងឯងអាហ្នឹងរបស់ខ្លួនឯងវាមិនមែនចេតនានឹងវាចេញពីអ្នកឲ្យហោះចូលអ្នកឬក៏ខ្លះឧទាហរណ៍ថាដូចទូរស័ព្ទអាហ្នឹងតែកាន់ឲ្យវែងឆ្ងាយយើងមើលអត្ថកថាហ្នឹងទៅមើលយល់កន្លែងហ្នឹងឯងហើយយល់ដល់ហ្នឹងតើតាក់តងរឿងរៀនអំពីកម្មក្នុងអភិធម្មនឹងផងដែរទៅអាហ្នឹងវាយល់ហើយហ្នឹងដល់អញ្ចឹងហើយវាអត់បានដឹងកន្លែងហ្នឹងអត្ថកថាបញ្យល់មកដល់សម័យសម័យទៅរបៀបដូចថាចេះទីហោណាតាមទស្សនៈណែតាមយល់ឃើញដូចថាអូដាក់ទូរស័ព្ទបញ្ចូលលុយហ្នឹងបើចេញឲ្យនោះចេញឲ្យគេណាណៃនោះចេះអញ្ចឹងណែនៅដល់ម៉ោងហើយនេះសូសំលេងប៉មកហ្នឹងគឺខាងវត្តជុគេប្រាប់ថាដល់ម៉ោងហើយណែសូមអរគុណគុណចាស់ទាំងពីរព្រះអង្គដែលបានចូលរួមបរិយាយនៅក្នុងថ្ងៃនេះហើយក៏បានដោះស្រាយបញ្ហាញាតិញោមដែលបានសាកសួរហើយក៏សូមអរគុណញោមញោមដែលបានជើញចូលរួមចែករំលែកនៅបទពិសោធន៍ចំណេះដឹងដល់អ្នកស្ដាប់និងសម្រាប់ខ្ញុំគណៈអាត្មាភាពទាំងអស់ព្រះអង្គដែលកំពុងបរិយាយធម៌នឹងដែរសូមលើកបុណ្យកុសលគ្រប់យ៉ាងប្រគេនគណៈគ្រប់ព្រះអង្គជូនញាតិញោមគ្រប់រូបសូមបានចំណែកនៅធម្មទានបានសេចក្តីសុខសេចក្តីចម្រើនកម្មវិធីសម្លេងធម៌វត្តស្ពឹងមាសសូមក្រាបថ្វាយបង្គំលាសូមចម្រើនពរលា